បាទសួស្តីបងប្អូនទាំងអស់គ្នាដែលជាអ្នកតាមដាននិងចូលចិត្តបដាល់ជនខ្មែរយើងនៅថ្ងៃទី7ខែមេសាខាងមុខនេះនៅទឹកដីកម្ពូលចិត្តវត្តស្មុនពេជ្រត្រូវណាបាទខ្សែក្បាត់3ខ្សែបងប្អូនបាទ3ខ្សែនេះគឺប្រកួតបែបអន្តរជាតិទាំងអស់បាទនៅក្នុងនោះមានសែនច័ន្ទរតិគុណបាទមានអាលីដែលហាត់ជាមួយសែនច័ន្ទរតិគុណហើយកីឡាករខ្មែរយើងមានប៊ុនសុធាបាទក្រៅពី3គូនេះយើងមានប្រមាណគូផ្សេងទៀតបងប្អូនមើលលើរូបបាទមានទូចដេវីតមានមេឆានបាទមានទូចប្រណិចមានលោកគ្រូសាន់បាទអញ្ចឹងខ្សែក្បាត់នេះបាទសូមបាទ25 Sport មកជួយថតអញ្ចឹងយើងមកមើលខ្សែក្បាត់របស់គ្នាបាទទី1យើងមានស្ថាប័ន ISKA បាទដែលជាស្ថាប័នធំមួយដែលបរទេសទូស្គាល់ហើយខាងនេះយើងមានពាក្យគុណខ្មែរបាទទាំងអសរឡាតាំងនិងអសរខ្មែរយើងហើយមានទង់ជាតិរបស់កម្ពុជាយើងផងដែរបាទហើយនេះបើតាមខ្ញុំស្ដឹងគឺជាលើកទី3ហើយខ្សែក្បាត់ទី1នោះគឺអានេះយើងមិនបាច់និយាយតាមរៀងណាយើងនិយាយថាអ្នកដែលធ្លាប់ពាក់ខ្សែក្បាត់ ISKA មានគុណខ្មែរយើងមានបងប្រុសអវ៉ុនវិវ៉ានិងបងមានចន្ទថាទីនេះយើងនឹងរកឃើញម្ចាស់ខ្សែក្បាត់3អ្នកទៀតមិនដឹងថាបានយើងឬបានគេទេអញ្ចឹងបងប្អូនយើងកុំភ្លេចបាទថ្ងៃទី7ជួបគ្នានៅកម្ពុជាអស់គ្នាជួយទូទាយមើលបាទខ្សែក្បាត់ទាំង3នេះបានទៅលើកីឡាករគ្រប់ណាដែរអរគុណច្រើនបងប្អូនអស់គ្នាបាទ